สุ่มยิบสสูู้บสุ่มอยยูิ่บสู้บ้านบ้านสุ่มออกก้นลงในบ้านชีวิตเปลมาจูรวมนักลงไทยในเทียดบ้านจีประจำได้จีนิวประจำสัปดาห์หรือว่าเยือนนักการเมืองที่ไรมาตกลงนี่บ้านจังขนมยะเป็นลองเมาส์ตุสิจุนหรือว่าเยื่อก็บานวีดำไลคู่ให้นึงคลายมรคนหอได้จมพัวกาใจรมเล่หรือว่าโลกแต่ปอนจมวยหนึ่งการเป็นโยหนึ่งการจัดใจอย่างต่างทุกต่อครูนจำครูซาหรือประจำครูนี่บ้านจังมีการลึกล่างมุ้ยว่ายังฟอมลือทาการวินิยกเปรียบโดยเจียการดำดำเชื่อว่าดำใบบานข้อบานปลายเชื่อแต่ไหนเก่าทรงลงช่วยเป็นโจช่วยบอสลายประไทยเจ้าลือเรื่องหนึ่งติดบานได้ไหมสมองคนบอกว่าสมองจะมีสู้ตัวสนิทจนอ่ะยืมปีกาวินยุกหรือขอปีกายืมไม่ยังหาทางโรคซีโรคซียังติดดูยืมฟื้นไอออดบานจมันยืมฟื้นบาดอยากไปคลายเองจังบาดแต่จะต้องการวินยุกคืออมปีกาดักตุนดำใบบังการจุดพอจมันហើយមានផែនការអាចរយៈពេលវែងបាទមធ្យមអីចឹងហើយមានក្បួនខ្នាតច្បាស់លាស់បាទអញ្ចឹងផលចំណេញពីការវិនិយោគពេលខ្លះក្នុងរយៈពេលខ្លីហ្នឹង2 3ឆ្នាំជួនកាលយើងអត់ឃើញផលទេបាទការវិនិយោគខ្លះតតពេល5ឆ្នាំ10ឆ្នាំมันវាចេញផលជាផ្លែផ្កាបាទអញ្ចឹងហើយការប្រៀបធៀបថាដូចជាការដាំដើមឈើចាំប្រមូលផលរយៈពេលវែងឬក៏ប្រមូលផ្លែផ្កាហ្នឹងគឺថាជារឿងត្រឹមត្រូវណាស់បាទហើយអញ្ចឹងហើយដែលខ្ញុំចង់ទាញចំណាប់អារម្មណ៍យុវជនហើយនិងសាធារណជនទូទៅថាការវិនិយោគវាមិនអោយផលយើងភ្លាមភ្លាមពេកទេអញ្ចឹងហើយដែលយើងធ្វើគឺយើងធ្វើដោយភាពអំណត់ធ្វើដោយយើងយល់ថាជាផ្លូវដ៏វែងឆ្ងាយដែលយើងត្រូវរៀនសូត្រដកបទពិសោធន៍ជាប់ជាប្រចាំទៅយើងបានផលល្អបាទកាលណាយើងគិតយើងចង់បានចំណេញលឿនពេកចំណេញវាបានហើយប៉ុន្តែជួនកាលវាមិនមាននិរន្តរភាពរយៈពេលវែងក៏មិនបានជាការដកបទពិសោធន៍តែមិនមែនជាការកសាងចំណេះដឹងដែលអាចយកទៅចែកចំណេញអ្នកជំនាន់ក្រោយបានយើងគ្រាន់តែទិញលក់យកចំណេញរយៈពេលខ្លីអីជាដើមបាទបាទសូមអរគុណចំពោះលោកដែលបានបញ្ជាក់រឿងនេះបាទពាក់ព័ន្ធជាមួយនឹងការវិនិយោគនេះដែរមានការវិនិយោគនៅក្នុងវិស័យអចលនទ្រព្យអញ្ចឹងបើក្រៅពីការវិនិយោគក្នុងវិស័យអចលនទ្រព្យនៅក្នុងប្រទេសរបស់យើងដូចស្ថានភាពបច្ចុប្បន្នហ្នឹងតើគេអាចវិនិយោគក្នុងវិស័យណាទៅផ្សេងផ្សេងទៀតទេបាទដើម្បីឲ្យគេថាចលនាសេដ្ឋកិច្ចនឹងវាប្រសើរឬក៏លទ្ធផលដែលបានមកពីការវិនិយោគនឹងបានប្រសើរសម្រាប់អ្នកវិនិយោគនឹងដែរនៅក្នុងស្ថានភាពនេះជាទូទៅប្រជាពលរដ្ឋឬក៏សាធារណជនហ្នឹងគឺថាអាចគិតថាកិត្តិរឿងសុខភាពជាធំមិនចង់បញ្ចេញទុនទេមិនចង់វិនិយោគទេបាទខ្លាចក្រែងវាមិនបានផលចំណេញឬក៏ខាតបង់ទៅទៀតបាទតាមពិតទៅបើសិនណាគាត់ចង់រៀបចំខ្លួនជាអ្នកវិនិយោគហើយយូរអង្វែងគឺថាគ្រប់ពេលវេលាទាំងអស់គឺជាពេលវេលាដែលអាចវិនិយោគបានគ្រាន់តែថាយើងត្រូវធ្វើដោយប្រុងប្រយ័ត្នហើយវិស័យដែលយើងអាចវិនិយោគបានហ្នឹងមិនសំដៅតែទៅលើអចលនទ្រព្យនឹងដីធ្លីទេគឺមានច្រើនទៀតឧទាហរណ៍ដូចជាផ្សារហ៊ុនឧទាហរណ៍ដូចជាការវិនិយោគចូលជាដើមទុនបង្កើតអាជីវកម្មជាមួយបងប្អូនមិត្តភ័ក្តិអីជាដើមបាទឬក៏ពេលខ្លះនៅក្នុងនៃបច្ចេកទេសសូម្បីតែការដាក់ប្រាក់បញ្ញើនៅទូលីគីដើម្បីយកការប្រាក់ក៏គេហៅថាជាការវិនិយោគមួយដែរប៉ុន្តែគ្រាន់តែថាការធ្វើបែបហ្នឹងគឺមិនផ្ដល់ផលចំណេញផ្នែកខាងការគិតការសិក្សារៀនសូត្រទេអាចគ្រាន់តែបានជាការប្រាក់ហើយការប្រាក់ហ្នឹងវាទីពេញអញ្ចឹងបាទអញ្ចឹងហើយដែលយើងត្រូវតោងយល់ថាការវិនិយោគគឺជាដំណើរដ៏វែងឆ្ងាយហើយទីទីមានការមានចំណាប់អារម្មណ៍ច្បាស់លាស់មានចំណងចំណូលច្បាស់លាស់ហើយមានការកសាងសមត្ថភាពហើយមានការពូនផ្ដុំពីតូចទៅធំជាប់ជាប្រចាំបាទទើបយើងបានផលជាដុំកំភួនខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដូចជានៅសហរដ្ឋអាមេរិកយើងដឹងថាលោក Warren Buffett គឺជាអ្នកវិនិយោគដែលពូកែមានចំណេះដឹងទូលំទូលាយហើយមានទ្រព្យសម្បត្តិមហាសាលតែគាត់វិនិយោគតែទៅលើផ្សារហ៊ុននេះហើយយើងឃើញថាមនុស្សដល់តែផ្សេងទៀតមានច្រើនណាស់នៅប្រទេសរីចម្រើនក្តីនៅប្រទេសផ្សេងផ្សេងនៅអាស៊ីយើងដូចចិននៅនៅកូរ៉េអីចឹងវាយកលុបផ្សារហ៊ុននេះប៉ុន្តែអ្នកខ្លះទៅក៏ឈានដល់ការខាតបង់ខូចចិត្ត
สำหรับคลุนก็มีนะบ้านเพื่ออัตคิดบ้านก็มีนะคือโดยสารขวักปัญญาโดยการมันยุ่งปีและขั้นในการวินยุกวินยุกเรื่องสาคมอีกนี้มวยคลายเตจีมหาสถัยมหามินตรมหาสารมวยใบเจตสำหรับคลุนบ้านจังจุ่มเรื่องในการวินยุกคือวินชรามหรือจุ่มในรอบคือเอาไว้ในมนุษย์อาชีพบ้านให้จุกใจทุ่มโต๊ะหรือกบราชัยอาศัยเดลือการปฏิบัติอาศัยเดลือการเรียนสูตรอาศัยเลือกนอตกุมนัดอาศัยเดลือการกุมนอตดำปีดำมาได้ครูนตรีปฏิบัติบ้านสมองคนลูกจูอุทิศฮอคยมเบียนลอยปีใบปอนดลาจังยมการในคลาสคือเบิดไอ้เดลือจำลองจะรู้จักยมเหมือนอาชีพดาวไปเดลูนายมันตีจังยมกู้ตายวิญญาณในขนมอาชีพกรรมมวยเดจับดาวดอยเหมือนแค่หรือก็ดอยครูซาแบบนึงบางหรือก็อ่อนบ่าให้มายางที่เบอร์เซนเจโจท่าการเป็นยุคแบบหนึ่งตายกับตายคล้ายในช่วงคู่ได้ยอมมาเกิดดำไปถึงเดียท่าลอยบอกยอมในช่วงคอมสองเนี่ยเบียร์มันบัดบองว่าจุดเด็ดจูนท่าขนมสถานอภิบดีจีรูบองตอนเบอร์เซนบองมีนประทีใบปอนน่ะละให้จองวิดีโอให้โดยยุ่งเลยสมาร์ทอภิบบองบัดพิศกลางนี้ខ្ញុំគិតថាអ្វីដើម្បីទទួលបានផលវិជ្ជមានអាចថាធំទៅថ្ងៃអនាគតបងគួរតែវិនិយោគជាមួយនឹងអាជីវកម្មកៅថ្មីដែលមានសក្តានុពលប៉ុន្តែបងអាចជួយផ្ដល់ជាការណែនាំជាការជា mentor មានន័យថាផ្ដល់ជាការប្រឹក្សាយោបល់តើឲ្យអ្នកដែលបង្កើតអាជីវកម្មថ្មីនៅវ័យក្មេងមានសក្តានុពលដែលធ្វើឲ្យអាចពង្រីកអាជីវកម្មនឹងបានបាទខ្ញុំទទួលស្គាល់ការវិនិយោគបែបហ្នឹងវាមានហានិភ័យខ្ពស់តែដើមទុនដែលយើងប្រើក៏វាតិចហើយអញ្ចឹងបើខាតបង់ក៏វាអត់ច្រើនដែរបាទគ្រាន់តែថាលទ្ធភាពនៃការខាតបង់ក៏វាអាចខ្ពស់ដែរបាទអញ្ចឹងហើយដែលប៉ុន្តែផលវិជ្ជមានក៏វាអាចធំបើមិនណាបងដាក់ទុនឲ្យបងបានផ្ដល់ជាប្រឹក្សាយោបល់ក៏ទីចំណេះដឹងទីបទពិសោធន៍ហើយក្រុមហ៊ុននឹងបែរជាជោគជ័យហើយមានផលចំណេញច្រើនតម្លៃហ៊ុនកើនឡើងខ្លាំងអញ្ចឹងហើយដែលជាក្នុងបរិបទដូចបងខ្ញុំអាចហៅថាជាដូចជា angel investor បាទប៉ុន្តែអ្នកដែលមិនសូវមានបទពិសោធន៍ការងារបទពិសោធន៍ធ្វើអាជីវកម្មធំដុំទៅវិនិយោគលើអាជីវកម្មដែលបង្កើតថ្មីគឺហានិភ័យខ្ពស់បាទខ្ញុំអត់ជូនជាយោបល់ទេបាទគូតរក្រុមហ៊ុនណាដែលគេដំណើរការឲ្យមានផលចំណេញគេត្រូវការទុនពង្រីកអានឹងវាលក្ខភាពការខាតវាតិចបាទអញ្ចឹងល្អជាងបាទបាទអញ្ចឹងបើជាទូទៅសម្រាប់អ្នកផ្សេងថាគាត់មានលុយតិចអញ្ចឹងដោយករណីដែលខ្ញុំលើកឧទាហរណ៍ពីខ្លួនខ្ញុំវិញអញ្ចឹងណាអញ្ចឹងគាត់គួរតែគេទៅវិនិយោគនៅក្នុងការ startup របស់ពួកក្រុមហ៊ុនចាប់ដើមថ្មីអញ្ចឹងហើយគាត់មើលទៅលើកតាអីខ្លះដើម្បីឲ្យគាត់ថាអាចទុកចិត្តបានហើយវិនិយោគទៅគាត់មិនខាតបង់នៅលុយរបស់គាត់ជាទូទៅបើសិនណាអ្នកវិនិយោគគាត់អត់សូវមានជំនាញខ្ពស់ហើយគាត់អត់មានបទពិសោធន៍ធ្វើជំនួញនឹងច្រើនឆ្នាំហើយមិនជាអ្នកកែវដល់ធ្លាប់កាន់តំណែងសម្រាប់ចាត់ទីចឹងនៅក្នុងក្រុមហ៊ុនអីមិនជាអ្នកជំនាញគឺគាត់វិនិយោគទៅលើក្រុមហ៊ុនឬក៏អាជីវកម្មដែលមានការដំណើរការទៅមុខហើយមានប្រាក់ចំណេញហើយឬក៏ចិត្តទទួលបានប្រាក់ចំណេញហើយក្រុមហ៊ុននឹងត្រូវការទុនដើម្បីពង្រីកប្រតិបត្តិការរបស់ខ្លួនពង្រីកអាជីវកម្មរបស់ខ្លួនអញ្ចឹងអាចវិនិយោគលើក្រុមហ៊ុនបែបហ្នឹងតែអាជីវកម្មបង្កើតថ្មីគឺខ្ញុំមិនជួនយោបល់ឲ្យវិនិយោគទេពីព្រោះគាត់មិនមានសមត្ថភាពបទពិសោធន៍អាចជួយជាការផ្ដល់ប្រឹក្សាយោបល់ជូនទៅម្ចាស់អាជីវកម្មទេបាទទៅសហគ្រិនទេហើយម្យ៉ាងវិញទៀតសូត្រធ្វើការវិតម្លៃមិនដើម្បីកុំឲ្យមានហានិភ័យខ្ពស់បាទអញ្ចឹងខ្ញុំធ្លាប់បានលើកឡើងតាក់ទងជាមួយនឹងគេហៅថា 3R បាទនៅក្នុងនេះគឺមានធម្មតាយើងវាតម្លៃអាជីវកម្មឯមួយឱកាសវិនិយោគឯមួយយើងនឹងមើលទៅលើពីលទ្ធភាពក្នុងការទទួលបានផលចំណេញបាទបើសិនណាទទួលបានផលចំណេញតិចពេកដាក់លុយសំនៅធនាគារល្អជាងបាទព្រោះវាអត់មានហានិភ័យបាទនៅហានិភ័យទាបទី2គឺ R ទី2គឺ Reward អ្វីយើងធ្វើនឹងប្រកាសជាយើងសប្បាយចិត្តវិនិយោគនឹងយើងមានអារម្មណ៍ថាយើងនឹងបានរួមចំណែកទៅលើការកសាងអីអត់បាទពីព្រោះអានោះសំខាន់
វាជាកម្លាំងចិត្តមួយផ្សេងទៀតក្រៅពីផលចំណេញដែលយើងចង់បានបាទហើយទី3នោះអទី3នោះគឺ risk បាទគឺហានិភ័យព្រោះយើងវាយកអីមួយតើហានិភ័យនេះយើងទទួលយកបានអត់បាទវាហានិភ័យនោះវាធំពេកឬក៏ក្នុងកម្រិតមួយដែលយើងអាចគ្រប់គ្រងឬក៏យើងអាចទទួលយកបានបាទអញ្ចឹងមុនវាយកអីយើងមើលហ្នឹងមើល CR ហ្នឹងបាទគឺ return ផលចំណេញ reward តើយើងមានភាពរីករាយដែលជាគិតថាវាជាមោទនភាពទេវិនិយោគទៅលើអាជីវកម្មមួយហ្នឹងហើយហានិភ័យនឹងទូយកបានអត់បាទបន្ថែមពីហ្នឹងយើងត្រូវមើលអំពីពីព្រោះយើងវិនិយោគទៅលើអាជីវកម្មមួយអាជីវកម្មមួយរីចម្រើនគឺអាស្រ័យទៅលើបុគ្គលដែលជាម្ចាស់អាជីវកម្មឬក៏ក្រុមការងារស្នូលរបស់ដែលដឹកនាំអាជីវកម្មហ្នឹងបាទអញ្ចឹងយើងត្រូវមើលទៅលើគឺមាន P3 ទៀតបាទ people មើលលើមនុស្សបាទមនុស្សហ្នឹងសមត្ថភាពមានទេអត្តចរិតការទទួលខុសត្រូវមានអត់ជាបុគ្គលដែលគួរទុកចិត្តអត់បាទព្រោះពាក្យទុកចិត្តមាន2ទី1ទុកចិត្តទៅលើភាពស្មោះត្រង់បុគ្គលហ្នឹងមិនលួចមិនកាត់មិនកេងទេប៉ុន្តែមនុស្សស្មោះត្រង់ហើយបើគាត់សមត្ថភាពរបស់គាត់អត់រឹងមាំយកលុយយើងទៅប្រើខុសអានឹងក៏អាចបាត់បង់ការទុកចិត្តដែរបាទបាទអញ្ចឹងមនុស្សសំខាន់បាទទី1 people បាទត្រូវមើលអំពីមនុស្សសមត្ថភាពហើយនឹងភាពស្មោះត្រង់អីអញ្ចឹងហើយការទទួលខុសត្រូវទី2មើលទៅលើគេហៅថា performance មើលលទ្ធផលការងារជាក់ស្ដែងព្រួយអ្នកខ្លះគាត់គេហៅថាប្រមូលគៀងគោទុនគាត់អាចបកកែនិយាយបកកែបញ្ចុះបញ្ចូលប៉ុន្តែគាត់អត់ទៅបកកែធ្វើអត់ទៅបានផលហើយការងារនេះវាមិនសូវបានផលបាទឬក៏គ្មានផលបាទមិនបកកែនិយាយអ្នកយើងប្រយ័ត្នអ្នកវិនិយោគចង់ខ្លាចជាអ្នកវិនិយោគគឺស្ដាប់ឲ្យបានច្រើនហើយអង្កេតឲ្យបានច្រើនបាទអត់គ្រាន់តែលីសុខគេនិយាយគេបញ្ចុះបញ្ចូលយើងដាក់ហ៊ុនមួយគេអត់ទេបាទហើយត្រូវការកសាងបណ្ដាញហ្នឹងឲ្យបានច្រើនដែរពីព្រោះមនុស្សយើងស្គាល់ភ្លាមវិនិយោគភ្លាមជួនកាលវាអាចមានបញ្ហាច្រើនបាទហ្នឹងគឺលទ្ធផលការងារជាក់ស្ដែងគេហៅ performance របស់អាជីវកម្មហ្នឹងបាទអីទី3នោះគឺថាត្រូវស្វែងយល់អំពីតើអាជីវកម្មហ្នឹងវានឹងមានអនាគតនោះមើលទៅភ្លឺស្វាងអត់ prospect របស់វានឹងយ៉ាងម៉េចបាទ positive outlook អត់ពីព្រោះអាជីវកម្មខ្លះនៅក្នុងស្ថានភាពមួយទៅថ្ងៃអនាគតដូចជាមិនភ្លឺស្វាងទេបាទទៅជាភាពដូចជាមាននិន្នាការមួយថមថយខ្ញុំមកឧទាហរណ៍ថាដូចជាអាជីវកម្មយើងបើកស្ថានីយ៍ប្រេងឥន្ធនៈបាទអាចថមថយហើយបើយើងអត់សូវប្រកែទៀតឧទាហរណ៍មិនមែនជាអាជីវកម្មដែលមានកេរឈ្មោះហើយនឹងមានស្តង់ដារល្អបើជាស្ថានីយ៍ប្រេងសាំងអីចឹងប៉ុន្តែនៅក្នុងវិស័យហ្នឹងគឺកំពុងតែគម្រាមកំហែងដោយរថយន្តប្រើអគ្គិសនីបាទអីសពបែបយ៉ាងគឺយើងអត់មានហេតុផលណាដែលយើងត្រូវទៅវិនិយោគទៅលើរឿងហ្នឹងទេបាទអញ្ចឹង P ទី3ហ្នឹងគឺតាក់ទង prospective របស់វាហ្នឹងតើតើអនាគតនៅក្នុងអាជីវកម្មអនាគតនឹងមានភាពរីចម្រើនអត់បាទបាទអញ្ចឹងយើងត្រូវមើលចំណុចអស់ទាំងនេះបាទអញ្ចឹងវាមាន 3R ហើយនិង 3P បាទត្រូវពិចារណាត្រូវគិតមុននឹងយើងសម្រេចចិត្តវិនិយោគនៅក្នុងអាជីវកម្មណាមួយបាទអញ្ចឹងពាក់ព័ន្ធបន្តទៅទៀតដូចជាបច្ចុប្បន្នយើងឃើញមានព្រឹត្តិការណ៍កើតឡើងពាក់ព័ន្ធជាមួយនឹងគេហៅថាការរីកសាយភាយនៃមេរោគ COVID-19 អញ្ចឹងបាទនេះជាព្រឹត្តិការណ៍មួយដែលមានការគេហៅថាវាប្រែប្រួលខ្លាំងប៉ះពាល់ខ្លាំងបាទជាពេលវេលាមួយដែលយើងហាក់ដូចជាជួបប្រទះដែលថាដូចថាមិនប្រកបវិជ្ជាខ្លួនឯងនៅក្នុងការវិនិយោគក្តីវាអាចប៉ះពាល់ដល់សតិអារម្មណ៍ហ្នឹងហើយអាហ្នឹងយើងមិននិយាយទៅលើព្រឹត្តិការណ៍សង្គមឬក៏ព្រឹត្តិការណ៍ឯផ្សេងៗទៀតទេបាទតែយើងគ្រាន់ឃើញប៉ុណ្ណឹងយើងថាវាអាចមានការប្រែប្រួលអញ្ចឹងនៅក្នុងបរិបទគឺថាយើងនៅក្នុងបច្ចុប្បន្នហ្នឹងអញ្ចឹងតើអ្នកវិនិយោគបាទដូចថាមានលុយតិចតួចគួរតែវិនិយោគឬក៏អត់នៅក្នុងន័យនេះហើយដែលអ្នកដែលវិនិយោគគាត់មានបទពិសោធន៍ច្រើនដូចជាលោក Warren Buffett ខ្ញុំចូលចិត្តលើទស្សនៈរបស់គាត់ហើយវាមានភាពប្រកបនិយមច្រើនទស្សនៈរបស់គាត់ជាលក្ខណៈប្រកបនិយមលោកមិនឲ្យយោបល់ថាយើងទិញស្រែឬក៏ទិញចំការហ្នឹងដោយសំអាងទៅលើថាតើឆ្នាំក្រោយនឹងមានភ្លៀងធ្លាក់គ្រប់គ្រាន់ឬអត់ទេវាមិនមែនជាហេតុផលដែលយើងត្រូវសួរបែបហ្នឹងទេដល់យើងវិនិយោគទៅលើស្រែចម្ការដីស្រែឬក៏ដីចម្ការហ្នឹងដោយយល់ថាវានឹងមានតម្រូវការមាននិន្នាការឡើងថ្លៃទៅថ្ងៃអនាគតយកអត់ខ្វល់រឿងឆ្នាំក្រោយទេបាទដូចគ្នាការវិនិយោគយើងកុំគិតពីបច្ចុប្បន្ន
យើងកុំគិតឆ្នាំក្រោយយ៉ាងម៉េចយើងត្រូវសួរថា5ឆ្នាំទៀតយ៉ាងម៉េច10ឆ្នាំទៀតយ៉ាងម៉េច20ឆ្នាំទៀតយ៉ាងម៉េចបាទកាលណាយើងគិតទៅលើចក្ខុវិស័យរយៈពេលវែងអញ្ចឹងអ្វីដែលជាបញ្ហាពេលបច្ចុប្បន្នវាលែងคล้ายទៅជាការគំរាមកំហែងឯងបញ្ហាពេលបច្ចុប្បន្នវាគ្រាន់តែជាបញ្ហាបដោះអាសន្នវាគ្រាន់តែជាជាការវាយលុកធ្វើឲ្យអេរីយ៉ាបតធ្វើឲ្យចិត្តសាស្ត្រមនុស្សនឹងមានការប្រែប្រួលមានការផិតផ័យបាទហើយអ្នកវិនិយោគដែលគេមានចក្ខុវិស័យរយៈពេលវែងនោះគេយកអាស្ថានភាពនេះคล้ายទៅជាឱកាសទៅវិញទេបាទសូម្បីតែលោក Warren Buffett ខ្លួនឯងនេះពេលនេះក៏គាត់នៅប្រើរូបមន្តចាស់ដែរមានន័យថាក្នុងស្ថានភាពដែលមានភាពប្រែប្រួលខ្លាំងមានភាពមិនប្រកបជាខ្លាំងគឺជាពេលវេលាដែលគាត់ត្រូវវិនិយោគនោះបានច្រើនបាទពីព្រោះអ្នកវិនិយោគដែលជោគជ័យធំអ្នកដែលមានបទពិសោធន៍ខ្លាំងគឺគេនៅជាមួយទីផ្សារគ្រប់កលៈទេសៈទាំងអស់ទើបគេអាចស្វែងយល់ហើយនឹងគ្រប់គ្រងទីផ្សារបានល្អអ្នកវិនិយោគដែលឱកាសនិយមគាត់ចេញចូលចេញចូលបាទហើយការចេញចូលចេញចូលចេញចូលដែលមិននៅជាមួយគ្នារហូតហ្នឹងវាមិនអាចមានការស្វែងយល់មានបទពិសោធន៍ល្អដូចជាអ្នកដែលនៅជាមួយទីផ្សាររហូតទេស្ថានភាពលើមិនសូវអំណោយផលស្ថានភាពលើយើងជួបបញ្ហាមែនប៉ុន្តែបើសិនតែយើងមានផែនការថាយើងចង់កសាងវិជ្ជាជីវៈរបស់យើងឆ្លាយទៅជាអ្នកវិនិយោគអាជីពគឺជាពេលវេលាដែលយើងត្រូវតែចាប់ផ្ដើមជាពេលវេលាដែលយើងត្រូវតែអនុវត្តជាពេលវេលាដែលយើងត្រូវតែរៀនសូត្របាទខ្ញុំជូនជាឧទាហរណ៍មួយទៀតនៅក្នុងការវិនិយោគនៅក្នុងវិស័យដីធ្លីខ្ញុំធ្លាប់ឆ្លងកាត់វិបត្តិឆ្នាំ2008 2009បាទខ្ញុំមានទស្សនៈរៀងទូលំទូលាយផ្ដោតលើការវិនិយោគរយៈពេលវែងដែលខ្ញុំយល់ថា4 10ឆ្នាំវានឹងមានវិបត្តិអញ្ចឹងខ្ញុំមិនអោយភាពនៃការសម្រេចចិត្តរបស់ខ្ញុំផ្ដោតឬក៏ពឹងផ្អែកខ្លាំងនៅពេលដែលទីផ្សារហ្នឹងវាពុះកញ្ជ្រោលខ្លាំងឯងពីព្រោះវានឹងអាចជួបឧបសគ្គវានឹងអាចមានវិបត្តិធ្លាក់ទៅបាទអញ្ចឹងយុទ្ធសាស្ត្រដែលខ្ញុំរៀបចំក្នុងការវិនិយោគរបស់ខ្ញុំវាខុសពីយុទ្ធសាស្ត្ររបស់អ្នកដែលទៅរកស៊ីថ្មីថ្មីអ្នកដែលទៅរកស៊ីថ្មីថ្មីដូចថាកម្លាំងនៅខ្លាំងដូចថាគាត់ឃើញកំសួលទីផ្សារហ្នឹងកំពុងទៅពុះកញ្ជ្រោលគាត់គិតថាអូស៊ីយុទ្ធសាស្ត្រដូចខ្ញុំផែនការយូរវែងរៀបចំអញ្ចឹងហោមិនតាន់គេទេបាទអាចគិតថាអញ្ចឹងប៉ុន្តែកុំភ្លេចថាយើងកំពុងតែហែលលឿនដោយសារទឹកយើងហែលបណ្ដោយទឹកហូរប៉ុន្តែយកដឹងពេលណាមួយទឹកនឹងនឹងពេលណាមួយយើងនឹងត្រូវហែលបញ្ច្រាស់ទឹកបាទយកដឹងទេតែអ្នកវិនិយោគដែលមានបទពិសោធន៍ច្រើនគេត្រៀមខ្លួនរួចជាប់ជានិច្ចទឹកនឹងក៏គេហែលទៅមុខបានហើយបញ្ច្រាស់ទឹកក៏គេមានកម្លាំងទៅរួចប៉ុន្តែអ្នកវិនិយោគអត់សូវមានបទពិសោធន៍នេះចាំតែទេទីផ្សារពុះកញ្ជ្រោលនេះយើងអាចហែលបានរឿងព្រោះហែលបដោយទឹកបាទបាទអញ្ចឹងខ្ញុំជូនជាយោបល់ថាទូក្នុងកលក្ខណៈណាដែរគឺជាពេលវេលាដែលត្រូវវិនិយោគគ្រាន់តែថាកលក្ខណៈផ្សេងគ្នាការសម្រេចចិត្តផ្សេងគ្នាការគៀងគរទុនធានហើយនិងការរៀបចំនឹងការសម្រេចចិត្តទៅលើការវិនិយោគនោះវាអាចខុសៗគ្នាបាទអញ្ចឹងបើថានៅពេលក្នុងកលតិសៈមួយបើថាដូចជាមានកណិតសម្ញមួយដែលខ្ញុំធ្លាប់ឮលោក Warren Buffett គាត់បានលើកឡើងដែរគឺទិញនៅពេលដែលវាមានតម្លៃទាបស្តុកតម្លៃទាបហើយរងចាំលក់នៅពេលវាមានតម្លៃខ្ពស់ឬក៏វាមានន័យយ៉ាងម៉េចទៅវិញបាទទស្សនៈរបស់គាត់នេះគឺគាត់នៅតែប្រើនៅពេលបច្ចុប្បន្នបាទនៅតែប្រើហើយនៅក្នុងវិស័យអចលនទ្រព្យក៏ដូចគ្នាអ្នកដែលគាត់វិនិយោគហើយចាប់ចូលនៅក្នុងទីផ្សារនៅពេលដែលទីផ្សារពុះកញ្ជ្រោលខ្លះគាត់អាចនឹងជួបហានិភ័យខ្ពស់ពីព្រោះសំអាងថាទីផ្សារកំពុងតែរីកចម្រើនហើយគាត់វិនិយោគទៅហើយចៃដន្យនេះបានតែមួយឆ្នាំក្រោយគឺចាប់ដើមធ្លាក់ឬក៏គាំងទីផ្សារជាប់គាំងបាទអញ្ចឹងហើយដែលការវិនិយោគនឹងគឺបើមានផែនការជាប់លាប់មានយុទ្ធសាស្ត្រច្បាស់លាស់ពេលវេលាដូចពេលបច្ចុប្បន្នគឺជាពេលវេលាដែលល្អបំផុតនៅក្នុងការវិនិយោគគេហៅថា aggressive រៀងបញ្ញាក់រៀងបន្តរៀងសម្រាប់ចិត្តនឹងរៀងលឿនរៀងអីចឹងបាទរៀងលោបតិចបាទអញ្ចឹងគាត់ប្រើពាក្យថាលោបនៅពេលដែលគេនឹងខ្លាចហើយឲ្យយើងចេះខ្លាចនៅពេលដែលគេលោបបាទអញ្ចឹងការវិនិយោគនឹងគឺមិនខុសគ្នាទេបាទនៅក្នុងបរិបទស្រុកយើងក៏ដូចគ្នាបាទ
អញ្ចឹងពាក់ព័ន្ធជាមួយការវិនិយោគនេះដែរតើគេគួរតែវិនិយោគនៅក្នុងវិស័យណាដែលបានផលចំណេញខ្ពស់ឬក៏យ៉ាងម៉េចទៅវិញបាទសម្រាប់ខ្ញុំវាអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់សួរថាតើខ្ញុំអានេះគឺការអោយយោបល់យើងប្របាន់តិចបើយើងមើលតែទៅលើលទ្ធផលនៅដែលផលចំណេញគឺការអោយយោបល់វាអាចលំអៀងតរកអ្វីដែលបានចំណេញច្រើនប៉ុន្តែយើងអត់អាចគិតដូចគ្នាទេពីព្រោះមនុស្សម្នាក់ម្នាក់មានសមត្ថភាពមានចំណងចំណងចាប់ផ្សេងផ្សេងគ្នាមានទេពកោសលផ្សេងផ្សេងគ្នាបាទឧទាហរណ៍ថាខ្ញុំមកឧទាហរណ៍ចុះតារាចម្រៀងគាត់ពូកែច្រៀងគាត់ច្រៀងបានល្អគាត់តែទៅច្រៀងបានខ្លៃបាទអញ្ចឹងយើងមិនមែនទៅឃើញអញ្ចឹងយើងទៅច្រៀងតាមគេទេពីព្រោះយើងអត់មានទេពកោសលបាទហើយដូចខ្ញុំខ្ញុំជាអ្នកហេរ៉ាញ់វត្ថុវិស្វករដែលគាត់មើលមកខ្ញុំគាត់មិនអាចខ្លាចជាខ្ញុំបានទេបាទហើយខ្ញុំក៏មិនអាចខ្លាចទៅជាវិស្វករបានដែរបាទការវិនិយោគដូចគ្នាកុំឃើញគេរស់ស៊ីដីធ្លីមានបានបានចំណេញច្រើនប៉ុន្តែបើយើងអត់មានទេពកោសលយើងអត់មានចំណេះដឹងយើងអត់មានផែនការដើរលើវិថីនឹងយូរអង្វែងកុំចូលកុំប្រឡូកពីព្រោះយើងចេះស្ទើរបាទអាចមានការគ្រោះថ្នាក់បាទអាចជាប់គាំងលក់អត់ចេញបាទអញ្ចឹងជាយោបល់របស់ខ្ញុំគឺខ្ញុំពិបាកនឹងថាឲ្យយោបល់ថាទៅវិនិយោគអីខ្លាយទៅជាអ្នកមានឬក៏បានផលចំណេញច្រើនណាស់គ្រាន់តែថាតាមជាទូទៅទ្រឹស្ដីការអនុវត្តកន្លងមកបើនិយាយថានៅក្នុងអចរណទ្រព្យដីធ្លីជាទូទៅវាមានផលចំណេញច្រើននេះគេអញ្ចឹងណាបាទបើថាការវិនិយោគភាគហ៊ុនអីអញ្ចឹងវាមានក្រុមហ៊ុនខ្លះនៅលើផ្សារហ៊ុនហ្នឹងវាមានផលចំណេញច្រើននេះគេបាទអញ្ចឹងវាស៊ីសងទៅលើសមត្ថភាពទេពកោសល្យរបស់គុលម្នាក់ម្នាក់បាទធម្មតាការអយុបលខ្ញុំលើកជាឧទាហរណ៍ថាដើម្បីឲ្យយើងងាយយល់យើងមិនអាចថាតើខ្ញុំគួររៀបការមួយនារីដែលមានលក្ខណៈបែបម៉េចបាទបើជូនជាយុបលថាធម្មតាទ្រឹស្ដីតែមួយការជាមួយនារីដែលស្អាតសុភាពរៀបសារចរិតល្អមានធនធានមានសមត្ថភាពបាទមានការអត់ធ្មត់មានការស្មោះត្រង់អញ្ចឹងឧទាហរណ៍វាមិនអាចត្រូវជាមួយនឹងបុគ្គលគ្រប់រូបទេផ្សេងគាត់យល់ផ្សេងអញ្ចឹងបាទអញ្ចឹងដូចគ្នាការវិនិយោគគឺអាស្រ័យទៅលើសមត្ថភាពហើយនឹងការយល់ឃើញប៉ុន្តែអ្វីដែលយើងចង់ផ្ដោតការវិនិយោគគឺយើងត្រូវតែមានចំណេះដឹងច្បាស់លាស់បាទអ្វីដែលធ្វើឲ្យយើងជោគជ័យគឺវិនិយោគទៅលើអ្វីដែលយើងយល់យើងដឹងតែបើសិនណារឿងហ្នឹងសម្ាញ់ទេប៉ុន្តែបើយើងអត់យល់អត់ដឹងយើងទៅវិនិយោគក៏អត់ជេអត់ជោគជ័យដែរបាទអត់ជោគជ័យទេខ្ញុំមកឧទាហរណ៍មួយកាលពីកាលខ្ញុំរៀននៅនិស្សិតមហាវិទ្យាល័យរឿងសម្ាញ់ទេប៉ុន្តែបើយើងអត់ដឹងគឺអត់អាចរកផលចំណេញនឹងបានទេខ្ញុំទៅទិញទូរស័ព្ទដៃជជុះតែគេប្រើហើយណាសម្ាញ់ហ្នឹងសម្បូរពីផ្សារមួយនៅប្រទីស្លឹកយកមកលក់នៅផ្សារឃ្លាំងរំសេវក្បែរគ្នាទេបាទអញ្ចឹងទូរស័ព្ទមួយគ្រឿងចំណេញ10ទៅ15ដុល្លារក្នុងមួយថ្ងៃខ្ញុំលក់បាន10គ្រឿងបាទបាទអញ្ចឹងរឿងសាមញ្ញទេតែបើអ្នកអត់ដឹងក៏មិនដឹងថាធ្វើម៉េចបានចំណេញទេបាទបាទនេះខ្ញុំគាត់ទីហោទូចមួយបាទបាទអញ្ចឹងយើងវិនិយោគលើអីក៏ដោយគឺតើតែយើងដឹងទៅលើយល់អំពីមុខរបរឬក៏ប្រភេទអាជីវកម្មមុខវាដែលយើងត្រូវវិនិយោគនឹងច្បាស់លាស់បាទបាទអញ្ចឹងការដែលស្គាល់ច្បាស់វាមានលក្ខណៈសំខាន់ណាស់ក្នុងការសម្រេចចិត្តវិនិយោគដូចទេពកោសល្យរបស់យើងសមត្ថភាពរបស់យើងអញ្ចឹងពាក់ព័ន្ធជាមួយនឹងការវិនិយោគនេះអ្នកខ្លះយល់ថាវាមានហានិភ័យបាទមានហានិភ័យខ្ពស់អញ្ចឹងថាបើមានលុយទុកលុយធនាគារដេស៊ីការប្រាក់វិញសម្រាប់លោកជូយល់យ៉ាងម៉េចកន្លែងចំណុចហ្នឹងជូនខ្ញុំយោបល់ខ្ញុំគិតថាហានិភ័យវាកើតឡើងនៅពេលដែលយើងមិនយល់ពូទាថាដូចនិយាយពីទិញទូរស័ព្ទពីផ្សារប្រទីស្លឹកមកលក់ក្លែរំសេងមួយនេះពួកខ្ញុំអត់ដឹងស្រាប់តែខ្ញុំទិញពីប្រទីស្លឹកប៉ុន្តែខ្ញុំយកទៅពពីនេះលក់តាមភូមិបាទក៏លក់អត់ចាញ់ពួកខ្ញុំអត់យល់អត់ដឹងពីទីផ្សារបាទពួកគេខ្លាចខ្ញុំយករបស់អត់មានគុណភាពទៅគេអត់ស្គាល់ខ្ញុំផងបាទប៉ុន្តែខ្ញុំយកពីផ្សារប្រទីស្លឹកយកមកលក់នៅក្លែរំសេងអ្នកលក់ទូរស័ព្ទដៃនៅក្លែរំសេងគាត់មានតម្រូវការទីផ្សារខ្ពស់ប៉ុន្តែក៏អត់មានប្រភពគ្រប់គ្រងអីច្រើនបាទទៅពេលហើយគាត់ចេះមើលបាទបាទអញ្ចឹងតម្លៃវាខុសគ្នាពីនឹង niveau ខុសគ្នាបាទបាទអញ្ចឹងខ្ញុំយល់រឿងនេះគឺមិនអាចធ្វើបានចំណេញអញ្ចឹងហានិភ័យវាតែងតែមាននៅក្នុងគ្រប់អាជីវកម្មគ្រប់ការវិនិយោគទាំងអស់
្រាន់តែថាបើយើងមានការយល់ដឹងទូលំទូលាយយើងចេះដោតសមត្ថភាពដោតការអវត្តសមត្ថភាពឯនឹងប្រមូលព័ត៌មានឲ្យបានច្រើនយើងខ្លាយទៅជាអ្នកជំនាញនៅលើអីមួយហានិភ័យมันខ្ពស់ទេបាទអានឹងនៅក្នុងនៃពុទ្ធសាសនាក៏មានពាក្យដែរថាបញ្ញាចក្ខុបាទបាទបញ្ញាចក្ខុមានន័យថាការមើលឃើញនៅបញ្ញាយើងមានចំណេះយើងមានបញ្ញាចក្ខុអញ្ចឹងបើយើងមានព័ត៌មានទៀតមកយើងគួបផ្សំគ្នាទៅយើងសម្រេចចិត្តកាន់តែប្រសើរបត់ផ្សោតកាន់តែច្រើនព័ត៌មានកាន់តែច្រើនចំណេះដឹងកាន់តែច្រើនការសម្រេចចិត្តកាន់តែប្រសើរបាទអញ្ចឹងហើយដែលមនុស្សយើងអាចឆ្ងល់ហើយក៏អាចធ្លាប់ដឹងថាមនុស្សនោះពិការភ្នែកគាត់ជ្រៀងព្រោះបាទកោតត្រអីបានល្អអញ្ចឹងឧទាហរណ៍ដូចគ្នាយើងជាអ្នកវិនិយោគបើយើងផ្ដោតលើអីមួយឲ្យច្បាស់យកអត់បែកច្រើនមុខពេកពេលតែមួយយើងនឹងអាចរកឃើញទីបកសលឬក៏ផ្ដោតលើការវិនិយោគនឹងដោយស៊ីជំរៅដោយទទួលបានផលចំណេញខ្ពស់បាទខ្ញុំប្រៀបធៀបមួយទៀតថានៅក្នុងវិស័យប្រញ្ញន្តនៈយើងបង្កើតស្ថានីយ៍យើងហៅក្រាសាំងហ្នឹងនៅក្នុងពេលបច្ចុប្បន្នយើងប្រគួតប្រជែងនេះខ្លាំងណាស់បាទប៉ុន្តែមានក្រុមហ៊ុនរបស់គេដូច PDT ឯងគេមានជំនាញមានបទពិសោធន៍គេច្បាស់នៅក្នុងស្ថានភាពមិនសូវអំណោយផលគេអាចនៅបរិគេនៅតែចំណេញគេអីអញ្ចឹងអញ្ចឹងវាមិនប្រកាសថាទៅទីផ្សារដែលពេញនិយមប្រកាសទៅបានចំណេញឯងមិនប្រកាសទេបាទហានិភ័យគឺវាមានជាប់ចំណេញនៅពេលដែលយើងមិនដឹងមិនយល់ពីអ្វីដែលយើងធ្វើគេរកស៊ីដីខ្លាយទៅជាអ្នកមានបានប៉ុន្តែគេស៊ីជំរៅគេយល់គេដឹងពីកន្លែងដែលត្រូវវិនិយោគប៉ុន្តែដល់ពេលយើងគ្រាន់តែឃើញគេចំណេញយើងទៅតាមគេប្រយោជន៍ដឹងឲ្យទាំងអស់បាទអញ្ចឹងយើងហាក់បើដូចជាយើងបတ်ភ្នែកលូតនៅក្នុងទឹកមួយដែលយើងអត់ដឹងថានៅនឹងវាមានចម្រងឫស្សីឬក៏មានបន្លាឬក៏មានកពើយើងអត់ដឹងបាទអញ្ចឹងវាហានិភ័យកើតឡើងអញ្ចឹងតែបើយើងដឹងថាហ្នឹងគឺជាដងអូទូចមួយទេនៅក្រោយផ្ទះខ្ញុំអត់មានអីទេខ្ញុំចោះងូទឹកគ្រប់ពេលវេលាអត់មានឫស្សីអត់មានអីទេបាទបងសំណាញ់ហ្នឹងអត់មានទាំងកតិចបឡាផងអញ្ចឹងទោះបីលោតក៏វាអត់គ្រោះណាស់ដែរបាទបាទអញ្ចឹងយើងត្រូវតែស្គាល់ច្បាស់បាទស្គាល់ច្បាស់អញ្ចឹងចំពោះការវិនិយោគហ្នឹងដែរតើយើងគូវិនិយោគតែម្នាក់ឯងឬក៏វិនិយោគជាមួយដៃគូបង្កើតជាក្រុមបង្កើតជាគេហៅថាដែរជាសហសេវកផ្សេងៗដើម្បីចូលរួមជាមួយគ្នាក្នុងន័យធ្វើការយើងវិនិយោគរួមគ្នាឬក៏វិនិយោគម្នាក់ឯងវាអាស្រ័យលើកត្តាច្រើនកត្តាហិរញ្ញវត្ថុកាលណាយើងវិនិយោគជាមួយគ្នាគឺទុនម្នាក់បន្តិចបន្តិចវាអាចចូលគ្នាបានទៅធ្វើការងាររឿងធំមួយបានប៉ុន្តែក៏វាមានហើយមានជំនាញផ្សេងៗគ្នានឹងក៏អាចជួយគ្នាបានតែក៏វាមានផលអវិជ្ជមានទៅវិញដែរបើសិនណាក្រុមការងារនេះយើងមិនមានទស្សនៈដូចគ្នាមិនឯកភាពគ្នាមិនចេះអត់អោនអត់ជាស្វ័យឲ្យគូម្ដងរួមដូចគ្នាបាទអញ្ចឹងហើយពីហ្នឹងវាមានចំណុចគេហៅថាវិជ្ជមានអវិជ្ជមានដូចគ្នាបាទប៉ុន្តែអ្វីដែលខ្ញុំចង់ជូនជាយោបល់យើងវិនិយោគលើអីមួយជាបុគ្គលរបស់យើងហ្នឹងមុននឹងចូលគ្នាវិញយុគជាក្រុមអីក្តីយើងក៏គួរតែមានបទពិសោធន៍គួរតែកសាងចំណេះដឹងនឹងឲ្យបានរឹងមាំទលំទលាយបាទហើយកាលណាយើងមានបទពិសោធន៍មានចំណេះដឹងមានព័ត៌មានច្រើនទលំទលាយជាអ្នកជំនាញច្បាស់លាស់មួយលើវិស័យមួយពេលយើងទៅចងក្រមមួយអ្នកដទៃកាន់តែខ្លាំងខ្លាំងទាំងសមត្ថភាពខ្លាំងទាំងលទ្ធភាពផ្នែកហិរញ្ញវត្ថុបាទអញ្ចឹងខ្ញុំគិតថាដើម្បីឲ្យដំណើរទៅមុខបានលឿនគឺទី1យើងត្រូវចេញពីខ្លួនយើងម្នាក់ៗចេញពីបុគ្គលយើងហ្នឹងឲ្យយើងមានជំនាញច្បាស់លាស់មួយសិនបាទមានសមត្ថភាពច្បាស់លាស់សិនទៅពេលយើងចាប់ដៃគ្នាគឺយើងអាចទៅមុខបានលឿនហើយបាទបាទសូមអរគុណចំពោះលោកដែលបានបញ្ជាក់នៅចំណុចនេះបាទរឿងមួយទៀតដែលខ្ញុំបានទទួលនៅសារមួយពីមិត្តអ្នកទស្សនារបស់យើងបាទក្នុងទំព័រ Facebook ក៏បានលើកឡើងថាឥឡូវនេះគាត់ប្រឈមមុខនឹងបញ្ហាមួយក្នុងការវិនិយោគគាត់មានលុយខ្លះដើម្បីវិនិយោគប៉ុន្តែមិនដឹងថាតើគាត់គួរវិនិយោគក្នុងវិស័យអចលនទ្រព្យវិនិយោគនៅក្នុងផ្សារហ៊ុនកម្ពុជារបស់យើងឬក៏វិនិយោគនៅក្នុងក្រុមហ៊ុនរបស់គេដែលថាគេកំពុងដំណើរការហើយដែលគាត់មើលទៅឃើញថាវាគាត់អាចបានផលចំណេញឬក៏វិនិយោគនៅក្រុមហ៊ុនខ្លះដែលគេថាគិតទុំចាប់ដើម
ដែលគ្រួសារឬដោយមិត្តភ័ក្តិអញ្ចឹងតើលោកមានយោបល់យ៉ាងណាតើអាចថាគាត់គួរទៅវិនិយោគក្នុងវិស័យណាផ្នែកណាដើម្បីឲ្យគាត់បានផលប្រសើរបាទសំណួរដែលគាត់សួរមកនេះគឺវាបើយើងនិយាយពីការអនុវត្តផ្ទាល់ជាក់ស្ដែងគឺត្រូវសួរត្រឡប់ទៅវិញច្រើនដើម្បីសិក្សាស្វែងយល់អំពីស្ថានភាពរបស់ម្ចាស់សំណួរវិញសមត្ថភាពរបស់ម្ចាស់សំណួរវិញចំណង់ចំណូលចិត្តរបស់ម្ចាស់សំណួរវិញយើងពិបាកនឹងឲ្យជាវិជ្ជបណ្ឌិតមិនពិបាកនឹងឲ្យវិជ្ជបញ្ជានៅពេលដែលមិនយល់អំពីស្ថានភាពរបស់អ្នកជំងឺបាទអញ្ចឹងយើងអត់ដឹងថាអ្នកដែលសួរនឹងគាត់អាយុនឹងចាស់ឬក៏ក្មេងគាត់មានសមត្ថភាពប៉ុណ្ណាពីតាចាស់ជួនកាលឧទាហរណ៍ថាអាយុខ្ញុំថា60ឆ្នាំចុះបាទអញ្ចឹងបើឲ្យគាត់វិនិយោគវែងយូរដល់20ឆ្នាំប្រហែលជាពិបាកបាទបាទគាត់បាក់យកលុយមកវិញបាទបាទហើយមនុស្សក្មេង20ឆ្នាំអត់បញ្ហាបាទបាទគាត់អាយុ3គាត់20ឆ្នាំទៅមហាបាទអត់អីទេអានឹងក៏មានលក្ខខណ្ឌផ្សេងនេះទៀតបាទហើយសមត្ថភាពបើយើងវិនិយោគទៅលើក្រុមហ៊ុនដាក់ទុនជាមួយគេបង្កើតក្រុមហ៊ុនឬក៏អាជីវកម្មថ្មីតោះតើយើងជាអ្នកវិនិយោគមានសមត្ថភាពដែរបាទបាទតែបើយើងអត់សូវមានសមត្ថភាពទៅវិនិយោគនៅផ្សារហ៊ុនប្រសើរជាងពីព្រោះវាជា platform ជាអ្វីដែលគេមានស្រាប់យើងមិនត្រូវដឹកនាំក្រុមហ៊ុនទេមានក្រុមប្រឹក្សាឲ្យបាលមានគណៈគ្រប់គ្រងដឹកនាំក្រុមហ៊ុននោះរួចហើយបាទយើងវិនិយោគហ្នឹងគឺថាទីផ្សារវាដំណើរការរបស់វាទៅបាទបាទអញ្ចឹងតែខ្ញុំថាប្រ bạc នឹងជួយជាយោបល់អាស្រ័យលើស្ថានភាពរបស់បុគ្គលទៅលើដំណោះអ្នកវិនិយោគហ្នឹងតែគាត់មានចំណេះដឹងមានការស្វែងយល់ទៅលើវិស័យអីច្បាស់លាស់ត្រឡប់ទៅលើរឿងអ្វីដែលគាត់ចេះច្បាស់នោះបាទបាទគាត់មានគាត់ដឹងនោះហើយបើគាត់ខ្ញុំមិនអាចប្រាប់គាត់ហើយទៅទិញដីទៅបានដឹងតែចំណេញហើយទេពីព្រោះគាត់ទៅគាត់អត់ចេះទិញដីគាត់នៅលឺសូទិញដីដឹងតែចំណេញគាត់ទៅទិញដីរៀលថាទៅនៅទិញនៅស្ទឹងត្រែងបាទហ្នឹងគាត់ចេញមកវាខុសទីតាំងមួយបាត់បាទហើយគាត់ទៅទិញដីព្រៃគេមិនលោបយកបាត់ឧទាហរណ៍បាទអញ្ចឹងយើងពិបាកឲ្យយោបល់បាទអាស្រ័យលើគាត់វិញអញ្ចឹងការជួញជាយោបល់ជារួមជាទ្រឹស្ដីគឺថាវិនិយោគអ្វីដែលយើងមានចំណេះដឹងហើយយើងត្រូវអភិវឌ្ឍចំណេះដឹងឲ្យបានស៊ីជ្រៅទៅលើអ្វីដែលយើងចង់វិនិយោគបាទបាទហើយអនុវត្តជាប់ពីប្រចាំចា៎បាទអញ្ចឹង practice make perfect យើងវិនិយោគជាប្រចាំជាប្រចាំដកបទពិសោធន៍យូរទៅយើងខ្លាចទៅជាអ្នកជំនាញលើវិស័យនឹងមួយអញ្ចឹងយើងសម្រេចចិត្តអត់សូវខុសហើយបាទពួកយើងដឹងថាញាកឆ្វេងធ្លាក់ជង្ហុកបាទងាកស្ដាំធ្លាក់កលុកអីអញ្ចឹងបាទអញ្ចឹងទៅមុខទៅវារៀងផ្លូវរអិលខ្លាំងលបឿនខ្លាំងវាអាចនឹងរអិលទៅមុខខ្លាំងមានគ្រោះថ្នាក់អីអញ្ចឹងទៀតបាទអញ្ចឹងនៃអ្នកដែលធ្វើកិច្ចការវិនិយោគក៏ដោយអ្នកធ្វើការងារនៅតាមក្រុមហ៊ុនក៏ដោយធ្វើកិច្ចការងារអីក៏ដោយដែលបានជោគជ័យគឺមិនខុសគ្នាទេគឺថាត្រូវស្គាល់ខ្លួនឯងសិនអ្វីទៅជាចំណុចខ្លាំងរបស់យើងក៏មិនអន្តរគិតគូខ្លាំងលើបរិបទខាងក្រៅបាទបាទតែបរិបទខាងក្រៅអំណោយផលមែនរោស៊ីដេធ្លីវាអំណោយផលមែនប៉ុន្តែបើយើងអត់ចេះអានឹងយើងធ្វើទៅមិនបានជោគជ័យទេបាទបាទខ្ញុំមានសំណួរមួយទៀតបាទគ្រួសារមួយមានលុយសល់ជាលុយសុទ្ធ10,000ដុល្លារហើយចំណូលរបស់គាត់ក្នុងគ្រួសារទាំងមូលគឺមាន1000ដុល្លារបាទដែលនៅថាការរស់នៅក្នុងភូមិពេញយើងហ្នឹងហើយអញ្ចឹងគាត់គួរតែវិនិយោគចំនួនប្រមាណទៅដើម្បីធានាថាគាត់អាចថាលទ្ធភាពវិនិយោគហ្នឹងអាចបង្កើនផលដែលថាល្អថាយើងសន្មតថាល្អចុះបាទហើយក្នុងករណីនេះគាត់អត់ចង់ខ្ចីលុយវិធានាគេទេគាត់ចង់ប្រើតែ cash លុយសុទ្ធរបស់គាត់10,000ហើយហ្នឹងហើយទៅលើចំនួនរបស់គាត់1000ដុល្លារក្នុងមួយខែបើសិនគ្រួសារនឹងគាត់នៅជាហៅគ្រួសារថ្មោងថ្មីថ្មោងគាត់ទៅរៀបការខ្ញុំអាចធ្វើការសន្មតបន្ថែមថាគាត់ទៅមានកូនមួយហ្នឹងឧទាហរណ៍ហើយមានផ្ទះនៅក៏អត់ចំណាយច្រើនទេហើយគាត់អាចសំប្រាក់ខែនឹងបានឧទាហរណ៍ក្នុងមួយខែ300-400ដុល្លារឧទាហរណ៍ខ្ញុំជូនជាយោបល់ថាបើមិនចង់ខ្ចីគេគឺគាត់វិនិយោគទាំងអស់លុយដែលគាត់មាន10,000ដុល្លារវិនិយោគទាំងអស់បាទបាទពីព្រោះនេះតតមួយនឹងការប្រើប្រាស់ដើមទុនឲ្យវាមានប្រសិទ្ធភាពគឺប្រើទាំងអស់បាទបាទអញ្ចឹងយើងត្រូវចេះប្រឹងសំអាចណូលដែលយើងរកបាននេះដើម្បីទុកជាប្រាក់បំរុងនៅពេលដែលយើងត្រូវការចាំបាច់ណាផ្សេងទៀតបាទតែបើយើងដក10,000ដុល្លារហ្នឹងយើងដក3,000ដុល្លារទុកគឺជាប្រាក់បំរុងហើយ
យើងយកតែ7000ដុល្លារទៅវិនិយោគយើងបាត់បង់ឱកាស3000ដុល្លារទៀតបាត់បង់បាទនៅក្នុងនៃហិរញ្ញវត្ថុគឺមានតែពាក្យដែល optimize ឬក៏ maximize ព្រោះអស់លទ្ធភាពបាទប៉ុន្តែត្រូវគិតអំពីសុវត្ថិភាពកន្លែងហ្នឹងឯងដែលខ្ញុំជូនជាយោបល់ថាវិនិយោគអស់ទៅ10000ហ្នឹងប៉ុន្តែគាត់ត្រូវសំប្រាក់ខែគាត់នៅក្នុងមួយខែបាន3-400ដុល្លារអីដែរបាទដើម្បីជា2ខែទៅបាន600 3ខែបានជិត1000បាត់ហើយឃើញអញ្ចឹងគាត់មានប្រាក់បំរុងបង្គោលអញ្ចឹងគាត់វិនិយោគរបស់ទៅដល់អីទេបាទបាទចុះមើលសិនជាអញ្ចឹងវិញករណីមួយទៀតគាត់ចង់ខ្ចីពីធនាគារបន្ថែមថាតាមដែលថាស្ថានភាពបច្ចុប្បន្ននៅក្នុងស្រុកយើងណាបាទអញ្ចឹងគាត់អាចវិនិយោគបានប្រហែលប្រមាណដែរនៅក្នុងលេខនេះធនាគារជាទូទៅគេឲ្យខ្ចីត្រឹមយ៉ាងច្រើន 50% ឬក៏ 40% នៃលទ្ធភាពនៃចំណូលរបស់គាត់មានន័យថាត្រូវទុក50ទៅ 60% ដើម្បីគាត់ចំណាយនៅក្នុងគ្រួសារអញ្ចឹងបើគេឲ្យរយៈពេលកម្ចី2ឆ្នាំឧទាហរណ៍អញ្ចឹងគាត់អាចខ្ចីគេបានប្រហែលជា 10,000 ដុល្លារទៀតបាទបាទខ្ញុំអត់បានគណនាឲ្យវាសុក្រិតអញ្ចឹងគាត់អាចបានទុន 10,000 ដែលគាត់មានបូកខ្ចីគេ 10,000 ទៀតបាន 20,000 បាទយកទៅវិនិយោគទៅបាទអញ្ចឹងលទ្ធភាពដែលនេះគេអាចឲ្យបានប្រហែលប៉ុណ្្នឹងបាទហើយអាហ្នឹងវាបូកផ្សំជាមួយនឹងទ្រព្យបញ្ចាំដែលគាត់មានអីជាងនេះទៀតបាទគេឲ្យយើងខ្ចី 10,000 ដុល្លារតើយើងមានទ្រព្យបញ្ចាំតម្លៃប្រហែលជា 20,000 ដុល្លារទៅរួចបាទបាទឬក៏ 30,000 អញ្ចឹងលទ្ធភាពដែលគាត់អាចខ្ចីបានដែលគាត់អាចប្រើប្រាស់បានសម្រាប់វិនិយោគគឺមានការកើនឡើងជាមុនបាទហ្នឹងកើនឡើងជាមុនចាប់យកឱកាសបានប្រសើរជាមុនជាធម្មតានៅក្នុងការវិនិយោគដូចយើងទិញទំនិញប្រើប្រាស់អញ្ចឹងកាលណាយើងទិញអង្ករគីឡូវាថ្លៃបាទយើងទិញអង្ករបាវវាធូរថ្លៃបាទបាទបើយើងទិញរហូតដល់កុងតឺន័រកាន់តែធូរថ្លៃបាទបាទអញ្ចឹងហើយដែលនៅក្នុងនៃសេដ្ឋកិច្ចយើងអ្នកខ្លះក៏ថាអ្នកមានចិត្តមានដោយសារហ្នឹងក៏ជាអត់ខុសដែរពីព្រោះអ្នកមានគេអត់សូវប្រើរបស់ថ្លៃគេប្រើរបស់ថោកមានន័យថាគេទិញអង្ករមកឧទាហរណ៍ថាមួយគីឡូគេទិញអស់តែ2000រៀលដែរបាទដោយសារយើងទិញរបស់រៀលយើងទិញអង្ករគីឡូហ្មងមួយគីឡូរបស់យើងយើងទិញដល់3000បាទបាទតែគេទិញអង្ករគេទិញម្ដងគេទិញ2បាវទៀតបាទកន្លែងហ្នឹងហើយដែលយើងត្រូវយកនៃសេដ្ឋកិច្ចយកមកប្រើបាទតាមបទពិសោធន៍របស់ខ្ញុំការប្រើប្រាស់ហិរញ្ញវត្ថុដើម្បីវិនិយោគនឹងបានផលចំណេញហើយយើងអាចកសាងភាពមានបានលឿនគឺក្នុងករណីសិក្សារបស់គាត់ដែលមានចំនួន1000ដុល្លារមានប្រាក់10000ដុល្លារក្នុងដៃហ្នឹងគឺត្រូវតែខ្ចីគេ10000ដុល្លារមកទៀតបាទដើម្បីបានភាសាអង់គ្លេសថា leverage មានន័យថាទាញយកផលចំណេញពីការគៀងគោទុនពីខាងក្រៅពីធនាគារអញ្ចឹងឧទាហរណ៍ថាគាត់ទិញគាត់វិនិយោគលើមុខរបរឲ្យមួយគាត់ចំណេញបាន 10% ឧទាហរណ៍ក្នុងមួយឆ្នាំអញ្ចឹងបើគាត់វិនិយោគ10000គាត់បាន1000ដែរបាទបើគាត់វិនិយោគ 20,000 គាត់បាន 2,000 បាទបាទនេះខ្ញុំគាត់ឧទាហរណ៍មួយនេះប៉ុន្តែសំណួរសួរមកវិញយល់ថាតើចំណេញបាន 1,000 បន្ថែមពីលើហ្នឹងរួចថ្លៃការប្រាក់អត់បាទបាទអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវធ្វើកណិតវិទ្យាទៀតដែរសិក្សាទៀតដែរបាទបាទវិសោដូចខ្ញុំលើកឧទាហរណ៍មួយទៀតគាត់ខ្ញុំត្រូវការទិញដីមួយកន្លែងតម្លៃ 50,000 ដុល្លារហើយខ្ញុំខ្វះតែ 6,000 ដែរបាទបើអត់មាន 6,000 ខ្ញុំទិញអត់បានទេបាទអញ្ចឹង6000ខ្ញុំអាចខ្ចីពីគេមកអញ្ចឹងបងការប្រាក់ទូបីថាអូ 1% 2% ខ្ញុំអត់ស្ដាយអត់ដឹងទេ2 3ខែខ្ញុំច្រើនអស់6 2 12 120អស់3ខែអស់3 400ទីហោតែវាធ្វើឲ្យយើងធ្វើគម្រោងមួយដែល 50,000 ហ្នឹងទៅរួចហើយ 50,000 ហ្នឹងបើទៀតថាវាចំណេញ 50% ក្នុងមួយឆ្នាំពី 25,000 បាទចឹងចំណេញបាន 25,000 ធៀបជាមួយនឹងការប្រាក់ដែលយើងបង់ 5-6% នេះគឺវាអត់មានហេតុផលណាដែលយើងមិនធ្វើទេបាទអញ្ចឹងការប្រើប្រាស់ហិរញ្ញវត្ថុគឺត្រូវតែមានភាពវៃឆ្លាតបាទមិនយើងអាចធ្វើឲ្យផលចំណេញនឹងការប្រសើរបាទបាទខ្ញុំធ្លាប់ឮទស្សនៈមួយពីប្រហែលឆ្នាំមុនបាទនៅពេលដែលជំនន់នឹងខ្ញុំបានទិញដីមកកន្លែងហើយប្រើប្រាស់លុយធនាគារខ្លះដល់ពេលអញ្ចឹងសាប់តែមានទស្សនៈមួយពីមានវាគ្មិនមួយដែលគាត់លើកឡើងថាមិនគួរខ្ចីលុយធនាគារមកវិនិយោគទេមកទិញដីទេបាទជាទស្សនៈរបស់ខ្ញុំការទាញយកផលចំណេញដោយប្រើលុយពីខាងក្រៅវាអាស្រ័យទៅលើសមត្ថភាពរបស់បុគ្គលដែលជាអ្នកវិនិយោគ
អ្នកអ្នកវិយោគហើយអាស្រ័យទៅលើទំហំទុនដែលយើងខ្ចីដូចខ្ញុំជំរាបអញ្ចឹងថាករណីខ្ញុំទីហត់ដល់ 50,000 ដុល្លារខ្ញុំខ្វះដល់ 6,000 ដែរបាទអញ្ចឹងបើខ្ញុំបោះបង់អាហ្នឹងគឺខ្ញុំបាត់ឱកាសចំណេញ 25,000 បាទហើយបើខ្ញុំខ្ចីគេ 6,000 ហានិភ័យអត់ធំទេធៀបជាមួយនឹង 50,000 ការវិយោគសរុបបាទបាទអញ្ចឹងយើងអាចមានបញ្ហាយើងអាចពង្វល់អីផ្សេងយើងអាចរោទូទាត់ហើយអ្នកវិនិយោគគឺត្រូវមានច្រកដើរច្រើនបាទប្រើលុយធនាគារអញ្ចឹងមែនប៉ុន្តែមែនតើទៅឧទាហរណ៍មុនខ្ចីលុយធនាគារណាហើយយើងចង់វិនិយោគយើងខ្វះទុនយើងត្រូវមានច្រកដើរមានសេណារីយ៉ូមានជំរើសផ្សេងទៀតទុកឲ្យហើយទីហោះថាស្រាប់តែចុងក្រោយធនាគារគាត់សិក្សាគាត់អត់ឲ្យវិញបាទហើយតែអញចៃហើយគាត់មានលទ្ធភាពចៃទៀតទេតែបើយើងមានច្រកដើរដើម្បីចាប់យកឱកាសក្នុងការវិនិយោគយើងកក់លុយគេហើយហើយបាទអញ្ចឹងយើងត្រូវទៅឆែកមើលបណ្ដាញប្រភពលុយផ្សេងទៀតហ៎មិត្តភ័ក្ដិបងប្អូនឯងដែលយើងធ្លាប់ខ្ចីលុយគេនោះតើគេអាចសង្គូលុយឲ្យយើងខ្ចីបានអត់បាទអញ្ចឹងការប្រើប្រាស់ហិរញ្ញវត្ថុគឺត្រូវតែមានជំទល់មាន backup បាទបើប្រភពមួយមិនដំណើរការមិនបានជោគជ័យត្រូវរកប្រភពផ្សេងហើយការសម្រេចចិត្តត្រូវតែទៅមុខបើយើងឃើញផលចំណេញហើយបាទអញ្ចឹងហើយអ្នកបាត់បង់ឱកាសដោយសារអីដោយសារគាត់អត់មានអាជន្ទុលអត់មានមធ្យោបាយផ្សេងកាលណាធនាគារថាទេគឺគាត់អស់ឱកាសបាទបាទបាទសូមអរគុណចំពោះលោកដែលបានបញ្ជាក់និងបកស្រាយនិងពន្យល់ពីករណីនេះបាទសំណួរចុងក្រោយខ្ញុំអាចចង់ជម្រាបសួរពាក់ព័ន្ធជាមួយនឹងបរិបទបច្ចុប្បន្ននេះតើអ្វីខ្លះដែលអ្នកវិនិយោគជាបុគ្គលជាងមិនថាវិនិយោគធំទេវិនិយោគល្មមឬក៏តូចអញ្ចឹងបាទជាបុគ្គលក្តីជារបៀបជាក្រុមហើយអ្វីដែលមិនគួរធ្វើនៅក្នុងបរិបទបែបនេះការវិនិយោគទី1យើងត្រូវស្គាល់ខ្លួនឯងថាតើយើងមានចំណេះដឹងជាទុនមូលដ្ឋានហ្នឹងទៅលើវិស័យអីហើយវិស័យដែលយើងមានហ្នឹងតើយើងមានចំណាប់អារម្មណ៍ដែរឬអត់ហើយនឹងមានភាពរីចម្រើនទៅមុខដែរឬអត់ហើយតែយើងនៅខ្វះខាតឲ្យយើងស្វែងយល់ពីខ្លួនឯងអញ្ចឹងការវិនិយោគគេទូទៅជាលក្ខណៈទ្រឹស្ដីនឹងការអនុវត្តជាក់ស្ដែងរបស់អ្នកវិនិយោគដែលធំធំបានជោគជ័យគឺថាគេផ្ដល់យោបល់ឲ្យការវិនិយោគទៅលើខ្លួនឯងជាមុនសិនបាទវិនិយោគលើសមត្ថភាពសិនបាទទើបយើងឈានទៅដល់ការវិនិយោគជាលុយកាក់ពីតូចទៅធំបានបាទកាលណាយើងអត់មានសមត្ថភាពទោះបីយើងមានលុយច្រើនមានដើមទុនច្រើនមិនប្រកាសថាយើងធ្វើបានជោគជ័យទេបាទកាលណាយើងសមត្ថភាពយើងនៅមានកម្រិតយើងវិនិយោគទៅវាអាចនឹងបានផលចំណេញទៀតបាទឬក៏ខាតបង់បាទអញ្ចឹងហើយនៅក្នុងស្ថានភាពបែបនេះជាស្ថានភាពមួយដែលល្អសម្រាប់អ្នកដែលគាត់ចង់កសាងសមត្ថភាពគាត់ខ្លាយទៅជាអ្នកវិនិយោគបែបអាជីពបែបមាន professional មានវិជ្ជាជីវៈច្បាស់លាស់គឺត្រូវវិនិយោគលើខ្លួនឯងត្រូវរៀនសូត្របាទចង់វិនិយោគលើអីគឺផ្ដោតលើនឹងបានច្រើនឧទាហរណ៍ថាបច្ចុប្បន្ននេះទីផ្សារវាមានភាពមិនប្រកបប្រជាប្រែប្រួលខ្លាំងអញ្ចឹងដំណើរការផ្សារហ៊ុននៅស្រុកខ្មែរយើងអត់ទាន់រីចម្រើនខ្លាំងវាជាឱកាសក្នុងការយើងរៀនសូត្រឲ្យយើងវិនិយោគតិចតិចដកបទពិសោធន៍ learning by doing ធ្វើបដារៀនបដាដកបទពិសោធន៍បដាយល់បានច្រើនជាងមុនបន្ថែមទុនទៀតមួយយើងទុនយើងចាប់ដើមដំបូងវាតិចបាទអញ្ចឹងយល់ឲ្យច្រើនជាងមុនបន្ថែមទុនរហូតធ្វើដដែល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 អានោះគឺយើងនឹងមានលទ្ធភាពខ្លាយទៅជាអ្នកដែលកសាងទ្រព្យសម្បត្តិបានស្រុកស្ដំដូចគេដូចឯងប៉ុន្តែបើសិនតែយើងមានទស្សនៈមួយថាទីមួយយកទុកចិត្តខ្លួននេះយើងយល់ថាយើងជាកូនកសិករយើងយល់ថាយើងជាកូនរិះការមិនអាចខ្លាយទៅជាអ្នករស់ស៊ីអ្នកវិនិយោគអីកើតកាលណាយើងដាក់នោះមកគឺ block ហ្មងបាត់ផ្លូវតបាទបាត់ផ្លូវរៀនសូត្របាត់ផ្លូវការស្វែងយល់ពីឱកាសឲ្យទាំងអស់តែបើយើងយល់ថាថ្បិតតែឪពុកម្ដាយខ្ញុំជាអ្នករស់ស៊ីកំបិចកំបុកមែនប៉ុន្តែខ្ញុំអាចខ្លាយទៅជាអ្នកវិនិយោគដែលគ្រប់គ្រងទ្រព្យសម្បត្តិរាប់លានដុល្លារបានតាមរយៈខ្ញុំកសាងសមត្ថភាពចំណេះដឹងវិនិយោគដកបទពិសោធន៍ពង្រីកហើយពង្រឹងបណ្ដាញអាហ្នឹងវាទៅហើយបាទបាទបាទសូមអរគុណលោកជូដែលបានផ្ដល់យោបល់ហើយនឹងផ្ដល់គំនិតល្អៗសម្រាប់ពាក់ព័ន្ធជាមួយនឹងវិធានបទថ្ងៃនេះអំពីការវិនិយោគនៅក្នុងសម័យក្នុងយុគពេលដែលយើងមានការប្រែប្រួលបាទក្នុងកម្មវិធីរបស់យើងថ្ងៃនេះដែរក៏ចូលដល់ទីបញ្ចប់ហើយខ្ញុំបាទសូមជម្រាបលាទស្សនិកជនទាំងអស់នៅក្នុងបណ្ដាញ Facebook របស់ DJ Academy បាទហើយក៏សូមអរគុណលោកជូម្ដងទៀតបាទដែលបានចំណាយពេល
យ៉ាងមមាញឹកមកចូលរួមនៅក្នុងកម្មវិធីចែករំលែកនៅថ្ងៃនេះបាទ